ផ្ដាំពីម៉ោង4ទីភ្លឺព្រឹកមិញភ្លៀងបានបន្តធ្លាក់ចុះរហូតដល់ម៉ោង10ព្រឹកនៅតែមានសភាពបន្តរលឹមហើយស្ថានភាពនេះបានបណ្ដាលឲ្យសាលាបឋមសិក្សាផ្សារដំស្កូវរងការជន់លិចទាំងព្រឹកព្រលឹមទស្សនវិជ្ជាបានបង្ហាញជូននេះគឺពិតជាគួរអាណិតបងប្អូនណាដោយសារតែពួកគេត្រូវដើរលុយទឹកដែលមានសភាពខ្មៅខ្មៅនៅពេលពួកគេឈានជើងចូលសាលារៀនគណៈសិស្សខ្លះបានត្រៀមឆាត់ជាស្រេចទៅហើយដោយសារតែស្ថានភាពទឹកលិចស្ទើរតែពេញបរិវេណសាលាពិធីគ្រប់ទងជាតិត្រូវបានលោកនាយកសម្រេចដំឡើងចោលគណៈម៉ោង7ព្រឹកសិស្សភ័យច្រានមិនទាន់មកសាលារៀនតាមម៉ោងកំណត់ដោយសារភ្លៀងមិនទាន់រាំងគូបញ្ជាក់ថាក្រសួងធនធានទឹកបានចេញផ្សាយរួចហើយថាប្រទេសកម្ពុជានឹងគ្រប់ដណ្ដប់ដោយភ្លៀងធ្លាក់ពីតិចទៅច្រើនដូច្នេះអាណាព្យាបាលគួរតែមានវិធានការយ៉ាងណាដើម្បីសម្រួលការសិក្សានិងការពារសុខភាពរបស់កូនៗ